សួស្តីថ្ងៃនេះមានអឺទីបដែក8លីមានទាំងដែកមានទាំងលើញោមនិងដែកកែរួចបាទលើញោមនេះប្រវែង1ម៉ែត្របាទទំហំកើ16លីរុន8លីសិតស្អាតភ្លឹងភ្លឹងហើយហើយប្រវែង1ម៉ែត្រហើយទីដែកដែកនេះអឺទំហំកើ14លីរុន8លីប្រវែង1ម៉ែត្រ2ទឹកអានេះកែរួចបាទអញ្ចឹងសូមបង្ហាញចេះស្រួលបង្ហាញមើលបាទនេះកែរួចអាមេដាក់ខកពីក្រោយនេះមក បាទមានតែពីរដើមនេះឯងបាទអស់បានមានទៀតហ្នឹងហើយហើយអានេះអឺជើងចាប់សមែលបាទកន្លែងនេះភ្ជាប់ដុំអគិភ័យប្រវែង1ម៉ែត្រនេះមានខ្ចៅមានអីរបស់គេនៅទូនេះមកស្អាតហើយនេះយកទៅយកទៅចាប់ហើយស្រួលហ៎នេះកែឲ្យស្អាតហើយណាហើយតម្លៃធូរទេអាញោមនេះស្អាតស្អាតហ្នឹងថងថងភ្លឹងបាទរុននេះភ្លឹងស្អាតតែម្ដង ថ្លៃ1ម៉ែត្រហើយដែកក៏ដូចគ្នាស្អាតភ្លឹងភ្លឹងបាទស្អាតភ្លឹងភ្លឹងតែម្ដងរុនមកលងស្រិល8លីណែនស្អាតអែមហ្មងអញ្ចឹងដល់បងប្អូនចង់បានដែកឬក៏ញោមចង់បានណាក៏បានដែរខាងតាក់តងចូល page មក page ពីពុកយ៉ាងក៏បាន Telegram ក៏បានសំខាន់មើលលេខទូរស័ព្ទនៅលើ profile ហ្នឹងណាហ្នឹងហើយលេខ3ហ្នឹងក្រៅពីហ្នឹងចោលហើយមើលច្បាស់មុនពេលលុយបាទ bye bye.